ទាំងឡាយដែរដូច្នេះអបាយភូមិទាំងឡាយ
ខ្ញុំគេងលោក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 ដែលជាទីប្រជុំចុះដល់សេចក្តីទុក្ខព្រោះសេចក្តីប្រមាណគឺធម៌ប្រមាណនេះហើយដែលធ្វើឲ្យយើងទាំងឡាយមានសេចក្តីទុក្ខគឺការកើតចាស់ឈឺស្លាប់ក្នុងសមុទ្រទុក្ខសមុទ្រទុក្ខនេះអ្វីដែលមាននៅក្នុងលោកនេះសុទ្ធតែជាលោកបោកប្រាស់ទាំងអស់នៅយឺតយូរគ្មានអ្វីជារបស់ទៀងទាត់គ្មានអ្វីជារបស់ឋិតទេគ្មានអ្វីជារបស់អត្តៈដែលអាចគ្រប់គ្រងបានទេនេះគឺជាប្រពន្ធទេវចនៈនេះគឺជាពាក្យ